ឥឡូវនេះយើងមកបន្តទៅលើការដកបន្ទះចំនួនរបស់យើងចាអញ្ចឹងក៏ដឹងហើយចាការដកបន្ទះចំនួនគឺយើងចាយើងដកដោយប្រមាណវិធីលេខដូចគ្នាគឺយើងដកពីខ្ទង់រាយមកមុនណាកូនណាចាអញ្ចឹងកូនមើលចាកូនមើលណាតើនៅខ្ទង់រាយនេះតួដកទី1មានចំនួនត្រូវដកអីកូនចាมันមានទេគឺ0ណាអញ្ចឹងចំនួនតួដកទី2គឺ5តើ0ដក5បានទេកូនចាมันបានទេត្រូវខ្ចីពីខ្ទង់ខ្ទង់10អញ្ចឹងខ្ទង់10មានចំនួនចា1 2 3មានថា30អញ្ចឹង10ឲ្យគេខ្ចីអស់1ចាប់30ឲ្យគេខ្ចីអស់1ណាកូនណាចាអស់1យកមកដាក់នៅកន្លែងនេះចាអញ្ចឹងវាសល់ប៉ុន្មានកូនចាខ្ទង់10សល់តែ2ទេអញ្ចឹងឥឡូវនេះមិនទៀត10នៅខ្ទង់រាយមិនបានទេអញ្ចឹងអ្នកគ្រូនឹងបដូរវាទៅជាចំនួនរាយណាកូនណាតាជាងមកទាំងអស់គ្នាអញ្ចឹងកូនមើលនេះណាចំនួនរាយយើងរាប់ជាមួយអ្នកគ្រូ1 2 3 4 5 6 7 8 9 10ចាអញ្ចឹងអ្នកគ្រូសំដោវិចេញចា10ចាដាក់ដោយមិនទេរីវិញម្ដងគាត់ណាតាចា10អញ្ចឹងគាត់មើលមើល10 10ដក5បានទេគាត់ចាបានតែអញ្ចឹងចូលរំដកជាមួយអ្នកគ្រូទាំងអស់គ្នាតាណា1 2 3 4 5ចាអញ្ចឹងទៅឆោតខាងលើ5ដូចគ្នា1 2 3 4 5តោះរាប់ចំនួននៅសល់1 2 3 4 5ចាអញ្ចឹងចំនួននៅដែរនៅសល់គឺចា5អញ្ចឹងអ្នកគ្រូមានចំនួន5ដែលជាចម្លើយណាកូនណាតោះ1 2 3 4 5ចាអ្នកគ្រូយកមកដាក់នៅកន្លែងនេះតាអញ្ចឹងចា10 10ដក5នៅសល់ចានៅសល់5ណាកូនចាបន្តទៅខ្ទង់10បន្តទៀតអញ្ចឹងខ្ទង់10គឺមានចំនួនតែ2ទេគឺ20ណាចា2ខាងក្រោមនេះមាន1 2 3 4 5តា2ដក5បានទេកូនចាมันបានទេអញ្ចឹងតែធ្វើមិនអត់ចាយើងត្រូវខ្ចីខ្ចីមួយពីខ្ទង់100ណាកូនចាអញ្ចឹងខ្ទង់100មានចំនួន2ចាគឺ200អញ្ចឹង2ពេលដែលគេខ្ចីអស់1នៅសល់ប៉ុន្មានកូនចា2ឲ្យគេខ្ចីអស់1នៅសល់តែ1ទេអញ្ចឹង1ដែលយើងខ្ចីបានគឺយើងសឹកនៅកន្លែងនេះណាចាមើលទាំងអស់គ្នាចាអញ្ចឹងឥឡូវកុំមកទៀតបន្ទះនេះជាបន្ទះ100អញ្ចឹងมันអាចនៅក្នុងខ្ទង់10បានទេអញ្ចឹងអ្នកគ្រូនឹងបដូរវាទៅជាបន្ទះ10វិញម្ដងណាកូនណាបងផ្ទៀងផ្ទាត់ទាំងអស់គ្នាតា1 2 3 4 5 6 7 8 9 10ចាអញ្ចឹងនេះជាបន្ទះ10 10ណាកូនណាអញ្ចឹង10មាន10ដងស្មើនឹង1 100អញ្ចឹងយើងអាចបដូរចេញបានហើយតាចាំដាក់ចូលវិញណាតាអញ្ចឹងយើងបានម៉ាននេះកូនរាប់មើលតា1 2 3 4 5 6 7 8 9 10 11 12ចាចំនួន12អញ្ចឹង12ធំជាង5ណាកូនចាធំជាងចាអាចដកបានណាកូនណាចាអញ្ចឹង12ដក5នៅសល់ប៉ុន្មានតោះចូលរួមជាមួយអ្នកគ្រូយើងឆោតពីក្រាមទៅណា1 2 3 4 5តោះយើងឆោតពីពណ៌នេះមុនណាកូន1 2 3 4 5តោះចឹងរាប់ចំនួននៅសល់1 2 3 4 5 6 5 7អញ្ចឹង12ដក5នៅសល់5ចានៅសល់7ណាកូនណាចាអញ្ចឹងកូនរាប់ជាមួយអ្នកគ្រូតោះ1 2 3 4 5 6 7ចា7គឺជាចម្លើយណាចំនួននៅសល់តោះបន្តទៅខ្ទង់100ចាខ្ទង់100អញ្ចឹងខ្ទង់100មានប៉ុន្មានកូននេះចា1ទេគឺ100ចាខាងក្រោមនេះមានចំនួន1 2 3 4តើ1ដក4បានទេកូនចាมันបានទេអញ្ចឹងយើងត្រូវខ្ចី1ពីខ្ទង់ចាខ្ទង់ពាន់អញ្ចឹងខ្ទង់ពាន់មានចំនួនចា1 2 3អញ្ចឹង3ពេលដែលឲ្យគេខ្ចីអស់1នោះសល់ប៉ុន្មានកូននោះសល់ប៉ុន្មានចានោះសល់តែ2ទេ1 2អញ្ចឹងនោះសល់2 2000អញ្ចឹងរបស់ដែលខ្ចីបានចាចំនួនដែលខ្ចីបានដាក់ឡើងនេះណាកូនណាចាឥឡូវនេះជាដុំពាន់អញ្ចឹងដុំពាន់มันអាចនៅខ្ទង់100បានទេអ្នកគ្រូនឹងបដូរវាទៅជាបន្ទះចាបន្ទះ100វិញម្ដងណាកូនណាកូនមើលណាតាអញ្ចឹងនេះរាប់ជាមួយអ្នកគ្រូ1000នេះគឺ100ណាកូនណាតា1 2 3 4 5 6 7 8 9 10ចា10នេះ110ដុល្លារស្មើនឹង1 1000ណាកូនអញ្ចឹងអ្នកគ្រូបដូរចេញចាបដូរចេញហ្នឹងកូនណាកូនមើលទាំងអស់គ្នា
ចាដាក់នៅកន្លែងលឿននេះវិញចាតាឲ្យចែកដាច់ហ្មងណាតាឥឡូវចាប់ផ្ដើមអញ្ចឹងយើងបានប៉ុន្មានឯកូនតោះ1 2 3 4 5 6 7 8 9 10 11ចាយើងមានចំនួន10 11ចាអញ្ចឹង11ដក4បានឯកូនចាបានតោះចូលរួមដកជាមួយអ្នកគ្រូតោះអញ្ចឹង11 11ដកដក4សល់ប៉ុន្មានតោះគូសជាមួយអ្នកគ្រូណាកូនណាតោះ1 2 3 4ចាយើងឆោត4ចែង1 2 3 4តោះរត់ជំនួសនៅសាលសាលត្រឹមពណ៌ខៀវនេះណា1 2 3 4 5 6 5 7ចានៅសាល5 7ចឹងអ្នកគ្រូដាក់លេខដាក់ចំនួនបន្ទះ107នៅកន្លែងនេះណាកូនតោះកូនរាប់ជាមួយអ្នកគ្រូមួយបន្ទះគឺ100តា1 2 3 4 5 6 7ចាំមានចំនួន7បន្ទះនេះគឺជាចំនួនដែលនៅសាអញ្ចឹងចា11 11ដក4នៅសល់5 7តោះបន្តទៅខ្ទង់ពាន់អញ្ចឹងខ្ទង់ពាន់របស់យើងមានចំនួន2 2000ទូដកទី2មាន2000ដែរអញ្ចឹង2000ដក2000ចានៅសល់0មិនមានអ្វីដាក់ទេណាកូនណាចាល្អណាស់អញ្ចឹងឥឡូវនេះកូនបានចូលរួមដកបន្ទះចំនួនជាមួយអ្នកគ្រូហើយតោះឥឡូវយើងមកធ្វើប្រមាណវិធីដកវិញម្ដងដើម្បីឲ្យកាន់តែច្បាស់ណាកូនណាចាតោះចាអញ្ចឹងឥឡូវចេះណាអ្នកគ្រូស្រង់តោះឥឡូវអ្នកគ្រូស្រង់ចំនួននេះយកដាក់ជាជួររបស់លេខជួរដេកសិនណាកូនណាចាតោះ3230ដកឲ្យ2455តើនៅសល់ប៉ុន្មានណាកូនណាចាឥឡូវនេះតាបន្តពីការដកបន្ទះចំនួនរួចចាអ្នកគ្រូនឹងតាំងលេខនៅក្នុងចម្លើយនីមួយណាកូនណាចាអញ្ចឹងចម្លើយទីខ្ទង់រាយគឺនៅសល់1 2 3 4 5ចាអ្នកគ្រូដាក់លេខ5ណាកូនតាទង់10នៅសល់ចា1 2 3 4 5 6 5 2ចាអ្នកគ្រូតាំងលេខ7តើខ្ទង់រយ1 2 3 4 5 6 5 2ដែរចាអ្នកគ្រូដាក់5 7មាន700ណាកូនណាតើអញ្ចឹងយើងនឹងសល់ចា775ចាអញ្ចឹងឥឡូវយើងមកធ្វើប្រមាណវិធីវិញម្ដងចាប់ផ្ដើមអនុវត្តប្រមាណវិធីជាមួយអ្នកគ្រូណាកូនតោះអញ្ចឹងយើងរៀបវិជាប្រមាណវិធីសិនអញ្ចឹងឯកូនតោះ3000ចា230ដកឲ្យ2455តោះកូនតោះចូលរួមអញ្ចឹងយើងបានហើយដើម្បីដកធូបពូប្រមាណវិធីដកយើងត្រូវសរសេរចំនួនទាំងពីរឲ្យត្រូវតាមខ្ទង់បាទឥឡូវចាប់ផ្ដើមដកអញ្ចឹងខ្ទង់ទី1មានលេខ0ចា0ដក5មិនបានទេត្រូវខ្ចីមួយពីខ្ទង់10ចាអញ្ចឹងខ្ទង់10មានលេខ3 3ខ្ចីអស់មួយឲ្យគេខ្ចីអស់មួយនៅសល់2ចាមួយដែលខ្ចីបានយកមកតាំងនៅកន្លែងនេះចាកូនឈោតលេខ0លើកលេខ0មកដាក់នៅកន្លែងនេះមកកូនណាចាងាយងាយតែកូនងាយយល់ងាយចំណាំទាំងអស់គ្នាចាអញ្ចឹងយើងបានចំនួន10ចាអញ្ចឹង10ដក5នៅសល់ចាបញ្ជាក់ឡើងវិញណាចា0 0ចាដក5មិនបានទេត្រូវខ្ចី1 2 2ខ្ទង់10អញ្ចឹង1ខ្ចីគេខ្ចី3ហើយគេខ្ចី1នៅសល់2ណាកូនណាអញ្ចឹងកូនមើលអានេះគឺបង្ហាញកូន
ចានេះណាកូនចានេះ5ដកអស្ចារ្យ0ដក5មិនបានត្រូវខ្ចី1 2ខ្ទង់10យើងនៅសល់2 10និងបាន10រៀលចា2ខ្ទង់10និង10ខ្ទង់រៀលណាកូនបាទអញ្ចឹងចាប់ដើមអនុវត្តការដកអញ្ចឹង10 10ដក5នៅសល់ចា10ដក5នៅសល់5យើងសរសេរលេខ5ចាណាកូនបាទ10ដក5នៅសល់5សរសេរលេខលេខ5អរគុណមើលមើលទាំងអស់គ្នា10ដក5នៅសល់5សរសេរលេខ5ចាដូចទេគុន10ដក5នៅសល់5សរសេរលេខ5តបបន្តទៅខ្ទង់10ទៀតខ្ទង់10មានលេខ2 2ដក5បានអរគុណចា2ដក5មិនបានទេត្រូវខ្ចី1 2ខ្ទង់100អញ្ចឹង2ឲ្យគេខ្ចីអស់1នៅសល់1ណាគុនចាអញ្ចឹង1យើងខ្ចីបានតាំងនៅខាងលើនេះចាណាហើយយើងឈរលេខ2នេះលើកវាតាំងមកស្មើនឹងទីនេះចាអញ្ចឹងយើងបាន100និង12 10ណាកូនណាចាចាមើលទាំងអស់គ្នាចា2ដក5មិនបានចា2ដក5មិនបានត្រូវខ្ចី1 2ខ្ទង់100ចានេះខ្ទង់100នៅសល់100ចា100និងបាន12 10ចា12 10ណា12ខ្ទង់10តោះអញ្ចឹង12ដក5នៅសល់ប៉ុន្មានកូនតោះចូលរួមរាប់ដៃជាមួយអ្នកគ្រូ5ក្នុងចិត្តរាប់បន្ថែមរហូតដល់12ណា6 7 8 9 10 11 10 12អញ្ចឹងឃើញប្រមាណកូនចា7អញ្ចឹង7នេះគឺជាផលដករបស់ចានៃ12ដក5កូនណាឃើញ7ចាតោះមើលទាំងអស់គ្នាកូនណាតោះជីនេះ12ដក5ចានៅសល់7យើងសរសេរលេខ5 7ចាតោះចាប់ដើមទៅខ្ទង់បន្តទៀតខ្ទង់100 100លេខ1 1ដក4មិនបានត្រូវខ្ចី1 2ខ្ទង់1000ចាអញ្ចឹង3000ឲ្យគេចែកឲ្យ1នៅសល់2 2000 1គេចែកបានតាំងនៅខាងលើចាឈរលេខ1នេះលើកវាមកតាំងខាងលើដែរចាយើងបានចំនួន10 11អញ្ចឹង11ដក4នៅសល់ចានេះណាគ្រូបង្ហាញម្ដងសិន1ដក4មិនបានណាកូនចា1មិញដក4មិនបានវិញណាចា1ដក4មិនបានត្រូវខ្ចី1 2ខ្ទង់1000ចានៅសល់2000និងបាន11រៀលចានៅសល់2000និង11 11ខ្ទង់អូគឺ100 1100ជាស្រ័យកូនណា1100 11ខ្ទង់100តោះអញ្ចឹងចាប់ដើមអនុវត្តដក11ដក4នៅសល់ចារាប់ជាមួយអ្នកគ្រូទៀតចា4ហើយ5 6 7 8 9 10 11ចាមានចំនួនចា7ចាអញ្ចឹង7នេះគឺជាផលដកនៃ11ដក4ណាចំណា11ដក4នៅសល់7ចា11ដក4នៅសល់5 7តាអញ្ចឹងនៅខ្ទង់ពាន់ចា2ដក2នៅសល់សល់0យើងសរសេរលេខលេខ0ណាកូនចា2ដក2នៅសល់0យើងសរសេរលេខលេខ0ចាអញ្ចឹងនេះគឺជាចាផលដកនៃប្រមាណទីដករបស់យើងអញ្ចឹងនៅសល់775ចាចម្លើយរបស់គេគឺ775អញ្ចឹងកូនទៀងបន្តមើលទៅលើការដកនៃការធ្វើប្រមាណវិធីចានឹងការដកនៅចាបន្តចំនួនរបស់អ្នកគ្រូនេះចាត្រឹមត្រូវទេកូនចា775ចាចម្លើយនៅកន្លែងនេះក៏775ដូចគ្នាចាអញ្ចឹងមានថាការដកបន្តចំនួននិងការដកតាមប្រមាណវិធីនេះគឺដូចគ្នាណាអញ្ចឹងដូចនេះចាដូចនេះអរគុណមើលបាទដូចនេះអ
ចាដូចនេះមីងវីនិងពូជាដាំចេកនៅចំការទី1បានច្រើនជាងចំការទី2ចំនួន775ដើមចាយើងអាចនិយាយថាច្រើនជាងចាបើនិយាយពីចំការទី1យើងប្រាប់ពីថាច្រើនជាងហ្នឹងក៏ណាចាបើយើងនិយាយពីចំការទី2គឺយើងប្រាប់ពីថាតិចជាងចំការទី1ចាអញ្ចឹងគាត់បានដឹងហើយថាចំនួនដើមចេកដែលគាត់ដាំនៅចំការទី1បានច្រើនជាងចំការទី2ចំនួនចា775ដើមតែឥឡូវដើម្បីឲ្យកូនកាន់តែយល់ច្បាស់កុំអនុវត្តជាមួយអ្នកគ្រូមកខ្ទង់ទៀតណាកូនណាតានៅក្រុមនេះរបស់លេខមួយទៀតតោះ4568ដកឲ្យ2635តោះអញ្ចឹងនៅក្រុមរៀបវាជារបស់លេខចាស់ជួយឈមមកនឹងយើងចាស់ដកវាបានតោះ4568ចឹងណាដកឲ្យ2635អានវត្តជាមួយអ្នកគ្រូដែលចាប់ដើមពីខ្ទង់រីចាខ្ទង់រីរបស់យើងគឺមានលេខ8ចា8ដក5នៅសល់ចានៅសល់3យើងសរសេរលេខ3ចា6 6ដក3នៅសល់ចានៅសល់3យើងសរសេរលេខ3ចាមកខ្ទង់រយមានលេខ5តួដកទី2មានលេខ6តា5និង6ចាដក5ដក6បានទេកូនចាមិនបានទេអញ្ចឹងយើងត្រូវខ្ចីចៃមួយពីខ្ទង់ពាន់អញ្ចឹង4000ឲ្យគេខ្ចីឲ្យមួយនៅសាល3 3000ចាមួយដែលខ្ចីបានយើងតាំងនៅទីនេះចាយើងឆោត5យើងលើកវាមកតាំងនៅកន្លែងនេះអញ្ចឹងយើងបានចំនួន10 15អញ្ចឹង15ដក6បានទៅកូនតោះចូលរំដកដកបានទៅណាតោះអញ្ចឹង6ក្នុងចិត្ត7 8 9 10 11 12 13 14 15ចាគឺចំនួន59ចាចំនួន9នេះគឺជាផលដកនៃចា15 16ណាចាអញ្ចឹង15 16នៅសល់9 3 3 12នៅសល់31យើងសរសេរលេខ1ចាអញ្ចឹងយើងបានចានៅសល់នេះគឺ1933អញ្ចឹងកូនយល់ណាកូនចាអ្នកគ្រូជីតាកូនប្រកាសជាយល់ច្បាស់នៅចាការធ្វើប្រមាណវិធីដកចាចំនួនដែលមានលេខ4ខ្ទង់និង4ខ្ទង់ដែលមានខ្ចីចាអញ្ចឹងកូនឲ្យនិយមរៀងឲ្យបញ្ញត្តិអ្នកគ្រូមកកូនចាំទេតាដើម្បីធ្វើប្រមាណវិធីដកតើយើងត្រូវធ្វើដូចម្ដេចកូនណាចាគឺយើងត្រូវសរសេរចំនួនទាំងពីរឲ្យត្រូវតាមខ្ទង់រួចដកលេខតាមខ្ទង់ដល់ចាប់ដើមពីខ្ទង់រាយណាកូនតោះអរគុណច្រើនអញ្ចឹងឥឡូវនេះចាបន្តទៀតតាអញ្ចឹងឥឡូវនេះបន្តពីកូនអនុវត្តលំហាត់នេះរួចអ្នកគ្រូមានលំហាត់មួយខ្ទង់ទៀតសម្រាប់កូនធ្វើទាំងអស់គ្នាកូនលើកដាក់ឈ្នួនឡើងតាអ្នកគ្រូមានចំនួននេះកូនណាចា6300ចា27ដកឲ្យចា4256តាចាប់ដើមទាំងអស់គ្នាតាតោះរួចរាល់ហើយណាកូនណាចាតោះឥឡូវចាប់ដើមទៀងផ្ទាត់ជាមួយអ្នកគ្រូតោះចូលរួមជាមួយអ្នកគ្រូតោះ7ដក6ចានៅសល់1យើងសរសេរលេខ1ចា2ដក5បានទេកូនចាមិនបានទេត្រឹកចៃមួយពីខ្ទង់100ចាខ្ទង់100មានលេខ3គេខ្ចីឲ្យមួយនៅសល់2មួយតាំងនៅកន្លែងនេះយើងឈរលេខ2លើកវាមកតាំងនៅកន្លែងនេះចាអញ្ចឹង12ដក5នៅសល់តោះ5ក្នុងចិត្ត6 7 8 9 10 11 10 12ចាអញ្ចឹងនៅសល់5 7អញ្ចឹង7ជាផលដកនៅ12 15ចា2 12នៅសល់0យើងសរសេរលេខ0 4អស់ជាស្រ័យ6ដក4នៅសល់នៅសល់2យើងសរសេរលេខ2ចាកូនណាខ្លះតែបានធ្វើប្រវត្តិវិធីដកនឹងបានចម្លើយត្រឹមត្រូវបែបនេះគណាចាតែដៃសរសើរខ្លួនឯងណាកូនណាចាអរគុណច្រើនចឹងឥឡូវនេះកូនទុកដាក់ឈ្មោះកូនកូននៅសភាកត់មេរៀនរបស់យើងណាកូនណាតាអ្នកគ្រូទៅពេកូនកាត់
ចាកូនកាត់មកណាកាត់កណិតវិជាមេរៀនទី6វិធីដកកូនគូប្រអប់កូនសរសេរចំណងជើងចារូបនេះកូនមិនគូក៏បានដែរណាកូនមិនគូទេកូនសរសេររបស់លេខជួយដេកនិងជួយឈរឬកូនចំឡងខ្លឹមសារខាងក្រោមនេះណាចាឥឡូវកូនបានកត់មេរៀនយើងរួចរាល់ហើយទាំងអស់គ្នាណាកូនណាចាអញ្ចឹងកូនទុកសិភើកូនលើកសិភើកិច្ចការផ្ទះវិញម្ដងកូនមកកត់កិច្ចការផ្ទះរបស់យើងណាកូនចាកិច្ចការផ្ទះរបស់យើងមានចំនួន2ខ្ទង់គឺកនិងខចាចូលរកផតដកខាងក្រោមឲ្យបានត្រឹមត្រូវតោះចំឡងឲ្យលឿនកូនណាកូនចំឡងតែលេខចូលសិនតើចាំប្រអប់កូនគូនទៅពេលក្រោយទៅកូនកុំឲ្យខាត់ពេលវេលាណាតារួចរាល់ហើយណាកូនណាចាសូមអរគុណច្រើនមែនទែនចំពោះការយកចិត្តទុកដាក់របស់កូនកូនទាំងអស់គ្នាក្នុងការរៀនជាមួយអ្នកគ្រូណាកូនណាអ្នកគ្រូសូមជូនពរកូនឲ្យជោគជ័យក្នុងការសិក្សាទាំងអស់គ្នាចាកូនអាចតាមដានការបង្រៀនរបស់អ្នកគ្រូម្ដងទៀតបានតាមរយៈផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាចាគេហទំព័រគ្រូខេមបូឌាចានឹងតាមបណ្ដាញទូរទស្សន៍នានាទូទាំង25ខេត្តក្រុងនៃប្រជាណាចក្រកម្ពុជាចាអ្វីដែលសំខាន់គឺកូនត្រូវចាអ្នកគ្រូសំដាំផ្ញើម្ដងហើយម្ដងទៀតណាឧស្សាហ៍ធ្វើអនាម័យដែលលាងដៃជាមួយនឹងសាប៊ូបានញឹកញាប់ជាមួយអាកុលឬក៏ជែលដើម្បីបង្ការខ្លួនឲ្យជៀសផុតពីជំងឺចាកូវីដ19ណាកូនចាសូមអរគុណច្រើនសូមជម្រាបលា